សក់អើយសក់ក្បាលអើយក្បាលគ្នានោះតាគ្នាចាទាញគ្នាយកទៅលាបយកទៅថែមថយលៀងមួយខែ2ទៅ3ដងឥឡូវឲ្យសំពងបកាចាដូចជាមមីសត្រពូកយើងរូលភ្លើងសិតក៏សិតមិនកើតសំពងក៏សំពងរឹងក៏រឹងឆេះក៏ឆេះជ្រុះក៏ជ្រុះដូចជាមិនយើងឆេះខ្ទម ឃើញតែចេះមែនណាម៉ណាមិនសេតទេអញអត់សេតជាដាច់ខាតចាតាសក់រៀងរឹងមើលអញទូទេតហើយដល់តនៈកាលមួយនេះហើយស្ដីក៏ស្ដីទៅរមិនក៏រមិនទៅ អញទៅទៀតហើយតែថាខ្ញុំជេរជាងសក់ជាងសាឡនឬក៏ខឹងអន់ចិត្តចាឬក៏ខឹងជាមួយថ្នាំពឺអីទេអត់មានទៅចោតប្រកាន់គេទាំងអស់គឺមកពីចរិតថក់ទៀបរបស់យើងចាមួយខែ3ទៅ4ពឺឃើញតែដេកលៀងសក់ចាំមែនណាចាមឹតស៊ូជាងរពុចថាមីជាងអើយមិនអុយទេសក់ខ្ញុំមិនទូតង់ខូតង់លលាទេចាក៏មិនបានសេតទេបងប្អូនចាមើលស្បែកមុខបានឲ្យម៉ត់ឲ្យរលោងឲ្យថ្លាតែម្ដងចាឈុតមុខយូរ៉ាណាបងប្អូនខ្ញុំសុំប្រម៉ូទបន្តិចនេះដែលគិតមានបញ្ហាមុនកប់សាច់មុនខ្ទុះមុខស្នាមជាពិសេសរូលណាលាបតែ3 4ថ្ងៃគឺបាត់ដូចបេះតែម្ដងចាបើមុនកប់គឺផុសមុនចាញ់ម៉ូតែម្ដងហើយបើបងប្អូនខ្លះដែលគិតមានមុនកប់សាច់ក្នុងមុខណាបើសិនជាគិតលាប2 3ថ្ងៃឃើញមុនផុសមកមិនបាច់បារម្ភទេចាវាលាងសម្អាតចាញ់ពីក្នុងមកឲ្យយើងតែម្ដងលាបតែមួយទឹក10ថ្ងៃគឺសាច់មុខចាប់ផ្ដើមស្អាតតោះយើងបន្តមកដេលខ្លួនយើងទេតែនិយាយត្រង់បងប្អូនអើយចាលាបបានមួយទឹក10ថ្ងៃឆេះឡើងដូចជារោមជើងរោមមមីសជើងយើងឈ្ងៀមនៅកន្ទុយបរិយចាវាឆេះឡើងសិតមិនកើតតែម្ដងតែមិនបារម្ភមិនអីទេបងប្អូនព្រោះខ្ញុំមានជំនួយការខ្ញុំកក់តែកន្លះខែគឺសក់ខ្ញុំចូលសភាពស្អាតមកវិញសក់ខ្ញុំលលឹះលលេងមកវិញបងប្អូនចាទោះបីបងប្អូនលេងពឿដល់កម្រិតណាក៏ដោយកក់តា super list ចាកក់តា super list សាប៊ូ brand របស់ចែយូរ៉ាផ្ទាល់ណាតែខ្ញុំសុំចាខ្ញុំសុំសំណូមពរបងប្អូនជំនាន់ក្រោយឲ្យលេងក៏លេងទូតែកុំលេងដល់មួយខែដូរពឿ2 3ដងដូចចែចានេះមើលសក់បងស្រីខ្ញុំផ្ទាល់ចាបងថ្លៃខ្ញុំណាចាសក់គាត់វែងល្អតែម្ដងគឺកក់ super list បងប្អូនឃើញខ្ញុំអត់ដែរបារម្ភទេបងប្អូនខ្ញុំអត់ដែរសេតទេជាមួយនឹងសរសៃសក់ខ្ញុំនិយាយត្រង់ខ្ញុំអត់ដែរសេតទេព្រោះខ្ញុំមានជំនួយការសាប៊ូកក់សក់ super list ក្នុងដៃកក់ឲ្យជឿបរាល់ថ្ងៃណាបងប្អូនកន្លះខែគឺឃើញផលតែម្ដង។